ន្តៈថាមេដឹកនាំនឹងស្រឡាញ់ព្រៃឈើឬឬការពារព្រៃឈើដែរទេពួកចង់ឲ្យពូជួយសង្កត់ធ្ងន់កន្លែងនេះតិចមកពូបាទសូមគ្រប់ចេញមកពូស្រឡាញ់ព្រៃឈើការពារព្រៃឈើទៅចាប់អ្នកការពារអ្នកការពារបរិស្ថានដាក់ពន្ធនាគារឲ្យចោទគ្នាសិតតែក្បត់ជាតិសិតតែប្រមាថព្រះមហាក្សត្រខ្ញុំលើកមួយរឿងមួយនិយាយអំពីព្រះមហាក្សត្រហ្នឹងនាយករដ្ឋមន្ត្រីបាទហើយនឹងមន្ត្រីនៅក្នុងស្រុកខ្មែរពីបខ្លួនដូចជាអតិទេពដែលមនុស្សម្នាត្រូវតែឱនលំទោនត្រូវតែខ្លាចគោរពហាក់ដូចជាខ្លួននឹងជាព្រះអាទិត្យតែតាមពិតទៅមនុស្សដូចគ្នាទេបើសិនជាអស់លោកទាំងនោះបាទជុះមិនស្អុយបាទថោមិនស្អុយហើយមិនទទួលទានអាហារនោះបាទអតិទេពខ្ញុំគប្បីតែគោរពជាអតិទេពតែបើមនុស្សនោះចេះឈឺចេះញ៉ាំហើយចេះជុះបាទមិនមែនជាអតិទេពទេគឺមនុស្សធម្មតាទេអានេះឯងដែលសហរដ្ឋអាមេរិកជាពិសេសបដិវត្តពីបារាំងមកបាទកំចាត់ស្ដេចមិនឲ្យមានស្ដេចរាជានិយមនៅក្នុងប្រទេសបារាំងឯងដោយសារអីដោយសារតែតាំងខ្លួនជាអតិទេពហើយប្រមាថនេះបារាំងដូចទាសករដូចជាគ្មានតម្លៃអាហ្នឹងឯងដែលប្រទេសនៅបណ្ដាប្រទេសមហាអំណាចដូចជានៅសហរដ្ឋអាមេរិកនៅកាណាដាគ្មានទេស្ដេចគ្មានទេគេលែងគោរពហើយឯប្រទេសខ្មែរដែលលើករាជានិយមយកមកនេះគឺបណ្ដាប្រទេសជាពិសេសហ្នឹងប្រទេសខាងកើតហ្នឹងតែម្ដងដែលបង្កើតជាលបែងជារូបមន្តជាឆាកល្ខោនហើយនឹងចូលមកដល់បច្ចុប្បន្ននេះទៀតសោតឃើញថាមន្ត្រីអុកញ៉ាកាប់ព្រៃឈើឡើងវិលណាវិលឡើងវិលតំបន់អរញ្ញតំបន់អរញ្ញតំបន់ព្រៃសម្បត្តិទាំងអស់ដែលគ្នាដែលបានដាក់ជាអភិរក្សតំបន់អភិរក្សហ្នឹងត្រូវចូលទៅកាប់ហើយបង្កើតបាទបង្កើតអង្គកម្មទៅលើអ្នកការពារបាទចោតអ្នកការពារទៅជាអ្នកក្បត់អានេះឯងយើងឃើញថារដ្ឋាភិបាលខ្មែរហ្នឹងស្ដេចខ្មែរហ្នឹងនាយករដ្ឋមន្ត្រីខ្មែរហ្នឹងណាប្រធានសភាខ្មែរហ្នឹងផ្នែកដែលកំពុងតែខ្វាក់ហ្នឹងគឺខំនិយាយការពារនឹងទង្វើអាក្រក់ដែលខ្លួនបានធ្វើបាទបើសិនជាស្ដែងឲ្យឃើញល្អថាខ្លួនជាអ្នកស្រឡាញ់ការពារបរិស្ថានគាត់បីតែដោះលែងអយុវជនការពារបរិស្ថានទាំង5រូបនេះបាទចោតប្រកាន់គ្នាដោយអយុត្តិធម៌ហើយមិនមែនតែបិទបាំងទេគឺខ្សែអន្តរជាតិបាទខ្សែខ្ញុំបានមើលឃើញខ្ញុំក៏ស្រក់ទឹកភ្នែកអាណិតអាណោចអាធំដែលក្មេងស្រីទូចដែលគ្នាកំពុងតែពេញនៅការសិក្សាបាទយុវជនដែលកំពុងតែពេញនៅការសិក្សាហើយជាអ្នកជាកូនសាស្ត្រាទៀតនៅក្នុងស្រុកខ្មែរហ្នឹងបែរជារងការគៀបសង្កត់ការចាប់ការបំពានការអានេះចោតទាំងបំពានណាបាទបើសិនជាក្រុមគូសាប្រកូលហ៊ុនបាទឥឡូវនេះកំពុងតែធ្វើរឿងដ៏អាប្រៃនៅក្នុងស្រុកខ្មែរហើយធ្វើឲ្យប្រទេសខ្មែរអាប់អោនកិត្តិយសហើយបាត់បង់នៅកិត្តិស័ព្ទហើយហេរ៉ាញ់វត្ថុបាទវិស័យទាំងអស់គឺថាដោយសារតែត្រកូលហ៊ុនអញ្ចឹងត្រកូលហ៊ុនបើសិនជាមានរឿងពាក់ព័ន្ធទៅនឹងក្រុមគ្រួសារខ្លួនលោកហ៊ុនសែនកុំទឹកភ្នែកបាទចំពោះទង្វើអាក្រក់របស់លោកហ៊ុនម៉ាណែតក្នុងការអាណត្តិរបស់ខ្លួនកំពុងតែធ្វើទៅលើសកម្មជនការពារបរិស្ថាននេះបើសិនជារឿងនេះកើតទៅលើក្រុមគ្រួសារលោកបាទលោកកុំសក់ទឹកភ្នែកពីព្រោះអីពេលណាដែលវាយគេបាទមានគេវាយវិញក៏ប៉ុន្តែគេវាយវិញគេមិនវាយដោយរបៀបហិង្សាដូចតកូលហ៊ុននឹងចាប់បងប្អូនការពារបរិស្ថានទៅទាំង5នាក់ហ្នឹងទេរបៀបហ្នឹងគឺព្រៃផ្សៃអយុត្តិធម៌ហើយខំខ្លួនក៏
ក៏ឆ្ងាយពីគ្នាឥឡូវនេះយើងមិនបានព័ត៌មានទេនៅក្នុងការចាប់ឃុំខ្លួនរយៈពេលប្រមាណថ្ងៃមកនេះអត់មានព័ត៌មានបានទេថាយើងអត់ដឹងសុខទុក្ខយ៉ាងណាទេព័ត៌មានបងប្អូនកូនក្មួយដែលបានចាប់ទៅទាំង5នាក់នោះអញ្ចឹងអានេះរដ្ឋាភិបាលជាអ្នកទទួលខុសត្រូវអំឡុងពេលបើសិនជាមានករណីធ្វើបាបនៅក្នុងពន្ធនាគារអានោះក៏ជាករណីមួយដែលរដ្ឋាភិបាលខ្មែរគប្បីដាក់បាក់មុខអាម៉ាស់មុខនៅក្នុងឆាកអន្តរជាតិដែលគ្នានៅក្មេងៗឲ្យទៅធ្វើទណ្ឌកម្មគ្នានៅក្នុងពន្ធនាគារកំបាំងមុខឆ្ងាយពីផ្នែកប្រជាជនរដ្ឋាភិបាលជាអ្នកទទួលខុសត្រូវទាំងអស់ក៏តែចាំបាច់ទៅដល់ពេលនោះអីបាទឥឡូវនេះយើងឃើញថានៅស្រុកខ្មែរគ្រាន់តែចាប់អ្នកការពារបរិស្ថានផ្អើលពិភពលោកហើយវិស័យទេសចរក៏អោនចុះដែរហើយគ្មានទេសចរណាហ៊ានចូលទៅលេងស្រុកខ្មែរដែលខ្ញុំបានលើកមកហើយតែដែរទេអញ្ចឹងអ្វីក៏ដោយដែលលោកហ៊ុនសែននិងក្រុមគូសាលោកហ៊ុនសែនសម្ដែងខំធ្វើបាបគេហើយយកខ្លួនមកដាំកូនឈើដើម្បីយករឿងព្រឹត្តិការណ៍មួយដាំកូនឈើមកគ្របលើព្រឹត្តិការណ៍កំពុងតែក្តៅការបាញ់សម្លាប់គូសកលក្មេងនៅក្នុងផ្ទះបាទដោយអុកញ៉ាបាទអុកញ៉ាពេលឈ្មោះអុកញ៉ាគាត់បីតែមានក្រមសីលធម៌តែអុកញ៉ានៅក្នុងសម័យលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនេះហាក់ដូចជាអសីលធម៌កាប់ព្រៃឈើបំផ្លាញធនធានធម្មជាតិរំលាយភ្នំរហូតដល់ឈានសម្រាប់គូភរិយាក្មេងទៀតអញ្ចឹងយើងឃើញថាការសម្ដែងនេះមិនទាន់អស់ទេចង់គ្របបិទបាំងរឿងដែលអាក្រក់ដែលក្រុមតកូលហ៊ុនបានកសាងឡើងយើងឃើញថាมันចប់តែតែនេះទេអញ្ចឹងលោកហ៊ុនសែនដែលខំដាំកូនឈើខំប្រម៉ែប្រមូលអ្នកដែលគ្រប់គ្រងនៅក្នុងការិយាល័យទាំងអស់ឲ្យមកជួយលើកទឹកបាទលុតក្រាបដើម្បីលើកទឹកមកស្រោចកូនឈើមួយនេះហាក់ដូចជាកូនឈើនឹងคลายទៅជាបន្លាយួនដែលដុះនៅក្នុងទន្លេសាបដែរយើងឃើញថាទន្លេសាបវាខ្សត់ត្រីក៏សារតែបន្លាមួយដែលគេឲ្យឈ្មោះថាបន្លាយួននៅទីនោះច្រើនមែនទែនខ្ញុំអត់ដឹងថាបន្លានឹងមកពីណាទេគាត់តែធម្មតាត្រូវមានដើមគេហៅថាដើមស្មៅអណ្ដើកឬក៏ដើមឈើនៅរៀមនៅទំនាបនោះទូចហ្នឹងដើមឈើទូចហ្នឹងដុះជាជំរករបស់ត្រីមិនមែនជាដើមបន្លាដែលបន្លាស្ញេះដែលត្រីខ្លាចមិនហ៊ានចូលទៅពងចូលក្នុងនោះអញ្ចឹងលោកហ៊ុនសែនដែលខំដាំខំសម្ដែងมันបានចំណេញដល់ប្រទេសជាតិទេតែបើសិនជាលោកហ៊ុនសែនបាទតែប្រែរឿង2រឿង3ដែលខ្លួនកំពុងតែធ្វើនេះដោះលែងស្ថាបកម្មជនការពារបរិស្ថានហើយចេញសញ្ញាបត្រឬក៏លិខិតសរសើរហើយចុះមកក្រាបថ្វាយបង្គំលើកថ្វាយនៅលិខិតសរសើរដល់ក្មេងតែ5នោះអាហ្នឹងគេឃើញថានេះជាសកម្មភាពល្អមួយដែលលោកហ៊ុនសែនហ៊ានទទួលខុសត្រូវបាទហ៊ានបង្ហាញខ្លួនដែលខ្លួនជាស្ដេចនៅក្នុងស្រុកហើយគោរពនៅអ្នកការពារបរិស្ថានមិនបាច់ដាំឈើប៉ុណ្្នឹងហើយមកបង្ហាញអន្តរជាតិគេអត់យល់អញ្ចឹងទេបាទខុសស្រឡះបាទមួយទៀតបាទចង់ឲ្យលោកហ៊ុនសែនបាទកុំកសាងស្ទូបយួនច្រើនពេកបង្កើតជារោងចក្របាទបង្កើតជារោងចក្រកែច្នៃដូចជាមានដូចជាឧស្សាហកម្មស្វាយឬក៏ទាំងអស់ច្រកកំប៉ុងដើម្បីលក់មកបរទេសគេចង់បានផ្លែឈើនៅអាស៊ីណាហើយរបស់ដែលអាចទុកយូរបានបាទមានចេកមានអីមានឈូកមានអីបាទហ្នឹងគេចង់បានអញ្ចឹងណាបង្កើតជាឧស្សាហកម្មបាទឧស្សាហកម្មកុំទៅកសាងស្ទូបយូរតើប្រជាពលរដ្ឋខ្មែរបានអីធ្វើបាទបានអីចិញ្ចឹមក្រពះបាទអានេះវាជារឿងដែលលោកហ៊ុនសែនគាត់បីតែធ្វើតែរឿងពីរប៉ុណ្ណឹងបានមិនបាច់ទៅច្រើនគេនឹងកោតសរសើរឲ្យអន្តរជាតិទៅចូលមកសួរសពទុក
ក៏ប៉ុន្តែបើសិនជាទង្វើរបស់លោកកំពុងតែកំលឿនប្រមាប្រហើនធ្វើដាក់គេធ្វើដាក់ប្រជាពលរដ្ឋខ្មែរបាទកុំសង្ឃឹមថាគេនឹងយកយល់ដល់លោកបាទលោកហ៊ុនសែនជាមនុស្សអាក្រក់ជាអតិទេពបិសាចមិនមែនជាអតិទេពទេបាទចង់ខ្លួនបង្ហាញខ្លួនជាអតិទេពធ្វើខ្លួនចរិតឲ្យបានល្អជាងព្រះបាទកុំបង្ហាញកុំបញ្ចេញសារវាយមួយងើបមួយវាយមួយបាទពេលណាបង្ហាញសារងើបមួយវាយមួយបាទបង្ហាញថាខ្លួនឯងមិនមែនជាអតិទេពមិនមែនជាព្រះទេជាបិសាចបាទអញ្ចឹងអានេះគ្រាន់តែយោបល់បន្តិចបន្តួចសូមជូនប៉ុណ្ណឹងចាស់បាទអរគុណបាទសូមអរគុណលោកពូពាក់ព័ន្ធនឹងបញ្ហាអតិទេពនេះលោកពូពុតបានហ្នឹងបានលើកឡើងពីខាងដើមថាលោកហ៊ុនសែនក៏បានបាទក្លប់ជួលគេតែនិពន្ធរឿងសតគាត់នឹងកើតមកក្រោមពលិព្រះអាទិត្យឯណាមានឫទ្ធិបារមីបាទតាមកពិតទៅគឺគាត់កើតមកហ្នឹងកើតមកដើម្បីតែបំផ្លាញខ្មែរតកូនតចៅបាទខែខែខែគាត់កើតផងហ្នឹងបាទអរគុណលោកបាទលោកស្រីហុងអានសូមជូនទៅលោកស្រីហុងអានម្ដងលោកស្រីហុងអានពាក់ព័ន្ធនឹងបញ្ហារបបក្រុងភ្នំពេញចាប់យុវជនបរិស្ថាននេះតើលោកស្រីហុងអានមានទស្សនៈយ៉ាងណាដែរបន្ទាប់ពីលោកពូទាំងពីរបានបញ្ចេញប្រតិកម្មខ្លាំងខ្លាំងហើយនៅសោះចង់ដឹងពីលោកស្រីហុងអានម្ដងបាទសូមជឿលោកស្រីចាខ្ញុំសូមជម្រាបសួរលោកពូទាំងពីរម្ដងទៀតហើយនឹងលោកឃ្លាំងបន្លាចផងដែរចាពាក់ព័ន្ធនឹងការចាប់ខ្លួនយុវជនបរិស្ថាននេះគឺសម្រាប់ទស្សនៈរបស់ខ្ញុំនិងការប្រតិកម្មរបស់ខ្ញុំចាគឺខ្ញុំទទួលយកបានទេដោយសារទទួលភាពអយុត្តិធម៌នឹងវាខ្លាំងពេកចាដោយសារខ្ញុំនិយាយតដែលថាលើពិភពលោកមិនដែលមានអ្នកណាមិនដែលមានប្រទេសផ្ដាច់ការណាក៏ដោយមិនដែលមានពិភពលោកមិនដែលចាប់អ្នកការពារបរិស្ថានទេមិនដែលមានទេហើយមិនដែលការមិនដែលចាប់អ្នករៀនច្បាប់អ្នកពង្រៀនច្បាប់អ្នករៀនច្បាប់អ្នកការពារបរិស្ថានការពារប្រទេសជាតិការពារនៅធនធានធម្មជាតិទេវាអត់មានចាអញ្ចឹងដល់មកប៉ះលើប្រទេសរបស់ខ្លួនដែលកំពុងតែរស់នៅកំពុងតែជួបប្រទេសហ្នឹងផ្ទាល់នឹងតែម្ដងអញ្ចឹងមិនថាខ្ញុំមិនថាបងប្អូនអ្នកជាតិនិយមទូទាំងពិភពលោកនិងអង្គការសង្គមស៊ីវិលនិងអង្គការពិភពលោកទាំងអស់ទេគឺគេទទួលយកបាននេះចាហើយនេះបញ្ជាក់ឲ្យឃើញថាតកូនហ៊ុនក៏ចិត្តដល់ទីបញ្ចប់នៅពេលនឹងដែរចាសំបីតែយកចាយកខំប្រឹងសម្ដែងឆាកលខោនចាដឹងហើយហ៊ុនសែនកាន់កាប់ប្រទេសកម្ពុជាជិត40ឆ្នាំមកនេះគឺគាត់កាន់កាប់តដោយការឆាកលខោនគឺការខ្លាញ់បន្លំទាំងអស់តាំងពីចាប់ផ្ដើមលេងមករហូតដល់ទីបញ្ចប់ចានេះជារឿងមួយដែលយកលបែងចាយកលបែងនយោបាយយកមកគ្រប់គ្រងប្រទេសហើយអ្នកគ្រប់គ្រងប្រទេសហ្នឹងមិនមែនគ្រប់គ្រងដោយតួឯងទេចាគឺដោយតួអសូរកាយអមនុស្សដែលសន្តិដ្ឋនៅក្នុងរូបរាងមនុស្សទៅទៀតអញ្ចឹងហើយបានធ្វើឲ្យមនុស្សគ្រោះថ្នាក់អញ្ចឹងបានលោកខ្ញុំចាប់ចំណុចលោកពូគាត់មានប្រសាសន៍ត្រង់ថាទេវតាអសូរកាយចាតាមខ្ញុំសង្កេតមើលចរិតហ៊ុនសែនតាំងពីគាត់គ្រប់គ្រងប្រទេសមកចាគឺគាត់ទទួលអំពើល្អអត់បានទេចាអំពើល្អនៅក្នុងខ្លួនគាត់អត់បានទេចាថ្ងៃណាក៏គាត់ក្តៅក្រហាយថ្ងៃណាក៏ភ្លើងនៅរក់នៅក្នុងបេះដូងគាត់រហូតដែរចាហើយកម្លាំងរបស់គាត់នឹងអញ្ចឹងដែរកម្លាំងរបស់គាត់នឹងបើកាលណាគាត់បានធ្វើអាក្រក់ចាគាត់បានធ្វើអាក្រក់នឹងគឺគាត់មានកម្លាំងនឹងតែម្ដងចានេះគេហៅថាកម្លាំងអសូរកាយដែលនៅក្នុងខ្លួនអញ្ចឹងខ្ញុំទាញមកក្រោយវិញពាក់ព័ន្ធនឹងការចាប់យុវជនចា
ខ្ញុំឃើញថាប្រទេសកម្ពុជាយើងប្រុងបាត់បង់តាំងពីសម័យក5ចាតែដោយសារតែការបោះសម្អាតរបស់តកូលហ៊ុននិងមានមនោគមដែលការរៀបចំពីយួនមកហ្នឹងគឺបោះសម្អាតអត់អស់ទេគឺគេប្រុងសម្លាប់ចាប្រុងសម្លាប់ផ្ដាច់ពូជតាំងពីជំនាន់ប៉ុលពតមកមករហូតប្រុងផ្ដាច់ពូជសម័យក5មកសម័យរហូតគេបញ្ចូលមនោគមគ្រប់យុទ្ធសាស្ត្រយុទ្ធសាស្ត្រណាមួយដែរតាំងពីផ្នែកសេដ្ឋកិច្ចផ្នែកអីណាមួយក៏ដែរតែក្រមការគ្រប់គ្រងរបស់រដ្ឋាភិបាលសពគឺរៀបចំជាប្រព័ន្ធដើម្បីកម្ចាត់ខ្មែរដើម្បីសម្លាប់ខ្មែរគ្រប់ច្រកលហគ្រប់ខ្សែឈាមនឹងតែម្ដងចាតែក្នុងតែខ្មែរយើងអត់អស់អត់អស់យ៉ាងម៉េចអត់អស់អ្នកឈាមជន់អ្នកជាតិនិយមមានការលះបង់ចាបើសិនតែយើងនៅស្ងប់ស្ងាត់ណានៅស្ងប់ស្ងាត់ហើយយើងមិនធ្វើអ្វីសោះថាយើងធ្វើមិនឈ្នះគេទេយើងមិនបាច់ចាំធ្វើទេយើងរស់របៀបមិនរស់របៀបនឹងទៅហើយងើប1 2លបិលបក់ហ្នឹងក៏មិនឈ្នះគេដែរប្រហែលប្រទេសយើងសូនដូចប្រទេសឡាវអញ្ចឹងចាដូចប្រទេសឡាវអញ្ចឹងប៉ុន្តែដោយថាមានការលះបង់ខ្ពស់គ្រប់ចំនួនចាគ្រប់ចំនួនមកមានអ្នកស្ម័គ្រចិត្តសំបីតែដឹងតែខ្លួនស្លាប់ចាដឹងតែធ្វើនយោបាយឬមួយក៏ការពារប្រទេសជាតិដូចលោកឈុតពធីលោកបណ្ឌិតកាមលីត្រូវតែហ៊ាននិយាយត្រូវតែការពារនៅធនធានធម្មជាតិត្រូវតែការពារនៅសាសនាដូចជាលោកគ្រូសំមន្ទឿនហើយជាពិសេសមិនមែនតែយុវជនបតិឋាន5អ្នកដែលហ៊ានលះបង់អាយុជីវិតទេគឺអ្នកចូលក្នុងពន្ធនាគារទាំងអស់ចាមិនថារកអ្នកណាមួយម្នាក់មួយអ្នកទស្សនយោបាយបងសេនធារីអ្នកលោកថៃសថាអីសពបែបយ៉ាងដែលនៅក្នុងពន្ធនាគារសពថ្ងៃមកទល់សពថ្ងៃហ្នឹងសិតតែមានការលះបង់ទាំងអស់ចាព្រោះមានអ្នកទាំងអស់នេះហើយចាបានជាអង្គការជាតិនិងអន្តរជាតិដាក់ទណ្ឌកម្មនិងដាក់កម្រិតប្រទេសកម្ពុជាធ្លាក់ដល់ចំណុចទី1អក្រកម្មដែលមានអក្រកម្មលើពិភពលោកពុករលួយលើពិភពលោកដែលបំផ្លាញធនធានធម្មជាតិលើពិភពលោកចាដោយសារតែមានការលះបង់របស់ពួកគាត់ឈាមជន់នៃជាតិនិយមជាបន្តបន្តចាអញ្ចឹងខ្ញុំមានមោទនភាពចំពោះបងប្អូនខ្មែរដែលមួយចំនួនដែលហ៊ានលះបង់អាយុជីវិតហ៊ានចូលគុកហ៊ានប្រឈមនឹងការស្លាប់ចាប់ដាក់គុកសពបែបយ៉ាងប៉ុន្តែខ្ញុំសូមស្គាល់ទោសទៅរដ្ឋាភិបាលរបស់ហ៊ុនសែនចាដែលធ្វើមកអយុត្តិធម៌ចំពោះប្រទេសកម្ពុជាហើយផ្ដល់ផលប្រយោជន៍សពបែបយ៉ាងទៅប្រទេសយួនអញ្ចឹងខ្ញុំលើកឡើងថាយួនសំបីតែយើងមានប្រតិកម្មថាយើងជេរថាយើងថាយួនឆ្លៀនពៀនយួនធ្វើនេះធ្វើយុយើងដឹងហើយថាមនោគមរបស់យួនប្រវត្តិសាស្ត្ររបស់យួនគឺលិបកំបាក់ទឹកដីខ្មែរសម្លាប់ប្រជាពលរដ្ឋខ្មែរដល់សហប្រិយផ្សាយគ្រប់យុទ្ធសាស្ត្រប៉ុន្តែសួរថាយួនប្រតិកម្មចំពោះយើងហ៎យួនឆ្ងាត់ឆឹងចាយួនឆ្ងាត់ឆឹងយួនសុកសុកធ្វើប្រស្នូបយួនសុកសុកចូលសញ្ជាតិចូលដូរឈ្មោះជាខ្មែរដើម្បីគ្រប់គ្រងនៅរដ្ឋាភិបាលដែលគេសម្រាប់ប្រអៅជាតេឡេសម្រាប់ឲ្យកម្ចាត់ខ្មែរគឺរដ្ឋាភិបាលតកូលហ៊ុននឹងតែម្ដងចាកម្ចាត់សពបែបយ៉ាងបកាត់ដែលគ្រប់យុទ្ធសាស្ត្រចាជេរប្រមាថតាំងពីគ្រប់ស្ថាប័ននៅក្រមរដ្ឋាភិបាលរបស់ហ៊ុនសែននឹងគឺការរៀបចំគ្រប់ខ្សែឈាមដើម្បីកម្ចាត់ខ្មែរគ្នាឯងនឹងតែម្ដងឥឡូវនេះទៀតឈានមកដល់នេះទៀតសួរថាការបកាត់ជាគណៈបកប្រជាជននៅលើគម្រប់ខួប73ឆ្នាំរបស់គេគេទទួលស្គាល់ហើយថាការកាប់សម្លាប់មកតាំងពីជំនាន់ណាមកការរៀបចំមកតាំងពីអាចារ្យហិចាអាចារ្យមានអាចារ្យអីនឹងមកនេះជាឫសគល់របស់គេគេទទួលស្គាល់ហើយណាចាមនោគមដែលគេសម្លាប់ខ្មែរប៉ុន្តែឥឡូវនឹងទៀតដូចជាគណៈបកប្រជាជនចាគណៈបកប្រជាជនគឺពុះពលបំផុតសហប្រិយផ្សាយបំផុតដែលសម្រាប់កម្ចាត់អ្នកជាប្រតិបត្តិប៉ុន្តែគេបញ្ចូលទៀតបញ្ចូលអ្នកវិជាធិបតីដូចគ្នាខ្លាញ់បន្លំដូចគ្នាលៀបពណ៌ដូចគ្នាដើម្បីឲ្យមកកម្ចាត់អ្នកវិជាធិបតីដូចគ្នាបង្កើតជាគណៈបកបកើតជាគណៈបកក៏ដែរបកើតជាស្អីក៏ដែរចាជាសង្គមស៊ីវិលអីក៏ដែរដើម្បីមកឲ្យលៀបពណ៌ដើម្បីឲ្យកំចាត់ដូចគ្នា
ចាអញ្ចឹងយើងត្រូវមើលឃើញអាចរន្ធហ្នឹងហ្នឹងហើយការរៀបជាប្រព័ន្ធហ្នឹងមើលឲ្យចាក់ធ្លុះឲ្យមែនទែនចាហើយដែលគ្រោះថ្នាក់បំផុតគឺគ្រោះថ្នាក់ដោយសារតែអញ្ចឹងឯងអញ្ចឹងការចាប់ខ្លួនរបស់កូនកូននិងយុវជនដែលបរិស្ថាននេះគឺក្មេងៗទាំងអស់នោះដឹងខ្លួនច្បាស់ហើយចាដឹងខ្លួនច្បាស់ហើយគ្រប់ព័ត៌មានគ្រប់ដែលគាត់ការឡាយរបស់គាត់គ្រប់ដែលគាត់ធ្វើសិភៅគាត់ធ្វើសពបែបយ៉ាងគាត់ដឹងថាគាត់ចានឹងមានការចាប់ចងនៅថ្ងៃមុខមានការស្លាប់នៅថ្ងៃមុខប៉ុន្តែហេតុអីបានគាត់ទៅនៅលះបងប្រទេសណាមួយគាត់ទទួលស្គាល់គាត់ដែរចារហូតដល់ពេលរង្វាន់ពិភពលោកទៀតអញ្ចឹងសួរថាហ៊ុនសែនដែលខំប្រឹងដាំឈើមួយដើមពីរដើមនេះហើយបំផ្លាញធនធានធម្មជាតិទាំងមូលហើយចាប់យុវជនបរិស្ថានហើយចាប់អ្នកការពារបរិស្ថានកន្លងទៅរហូតដល់សម្លាប់បីដាលការពារបរិស្ថានលោកឈុតវិធីនេះសួរថាហ៊ុនសែនបានពានរង្វាន់មួយទេសួរឯងតកលហ៊ុនយុវជនដែលរាប់ម៉ឺនអ្នករាប់លានអ្នកដែលហ៊ុនសែនបង្កើតហ្នឹងឯងបានពានរង្វាន់មួយលើពិភពលោកទេវាអត់មានអញ្ចឹងបានថាពិភពលោកគេមើលឃើញច្បាស់ណាស់ថាហ៊ុនសែនជាអ្នកណាចាថាតកលហ៊ុននឹងជាអ្នកណារដ្ឋាភិបាលរបស់ភ្នំពេញនឹងជាអ្នកណាគេឃើញច្បាស់សប្តាហ៍ហ្នឹងមិនបាច់ចាំខំប្រឹងសំដែងមកទៀតទេសូម្បីតែយុគក្មេងអាយុ3ឆ្នាំប៉ុនកូនខ្ញុំគាត់តែឃើញហ៊ុនសែនដាំដើមឈើហ្នឹងក៏គួយខ្ពើមដែរចាក៏ខ្ពើមដែរមិនបាច់ចាំទៅដល់បំផន់ភ្នែកដាក់គ្រប់ទូទាស់ឲ្យគេឃើញទេរញារញ័រឲ្យអសូរកាយដែលឆាប់ឆេះនៅធនធានធម្មជាតិអត់ឈប់ឈរមកធ្វើដាំធម្មជាតិមកដើមពីដើមអីព្រៃគ្រប់ព្រៃឡង់អីលហោឋានតាំងក្រោមដីនិងក្រោមលើដីបំផ្លាញអស់អលីងហើយបែរមកធ្វើអញ្ចឹងនោះគ្មានអ្នកណាគេជឿទេចាយកបានថាហ៊ុនសែនធ្វើអីខុសទំនងធ្វើអីដែរធ្វើអីការសម្ដែងរបស់គាត់កាន់តែបង្ហាញឲ្យឃើញភាពពិតទៅឃើញភាពទៅខុសទំនងអត់ត្រូវការតែដងព្រោះថាគាត់ធ្វើអីខុសទំនងហ្នឹងហើយបានគេដាក់ឈ្មោះគាត់ថាប្រច្រាស់ទេចាបាទអរគុណលោកស្រីហុងអានស្ដាប់លោកស្រីហុងអានទៅដូចផ្លែកដែរយូរយូរជួបគ្នាម្ដងទៅគាត់មានទស្សនៈផ្សេងផ្សេងហើយអ្វីដែលផ្លែកនោះគាត់ថាគ្រាន់តែហ៊ុនសែនចេញមកដាំកូនឈើសម្បីតែកូនគាត់អាយុ3ឆ្នាំក៏មើលដឹងថាហ៊ុនសែនសំដែងដែរមិនបាយទៅប្រឹងបោកអ្នកផ្សេងទៀតទេបាទអញ្ចឹងក្មួយសុំអនុញ្ញាតជូនទៅលោកពូពុទ្ធវណ្ណរិនវិញម្ដងបាទពាក់ព័ន្ធនឹងការបាត់ចោតយើងឃើញថាក្នុងរបបលោកហ៊ុនសែនគឺបាត់ចោតគឺចោតសុទ្ធតែក្បត់ជាតិចោតសុទ្ធតែប្រមាថព្រះមហាក្សត្របាទខ្ញុំចង់ឲ្យលោកពូជួយមានទស្សនៈពាក់ព័ន្ធនឹងបញ្ហាបាត់ចោតនេះមើលតើក្នុងនាមជាអ្នកដឹកនាំរបស់ប្រទេសមួយគឺគេមានឆន្ទៈមួយគឺគេចង់ការពារប្រជាពលរដ្ឋចង់ការពារទឹកដីបូរណភាពទឹកដីគេឲ្យគង់វង្សហើយបង្រួមឲ្យចេះឲ្យពលរដ្ឋចេះស្រឡាញ់គ្នាគោរពគ្នាឲ្យតម្លៃគ្នាដើម្បីអភិវឌ្ឍប្រទេសឲ្យរីកចម្រើនប៉ុន្តែមេដឹកនាំខ្មែរយើងបែរជាចោទប្រជាពលរដ្ឋខ្លួនឯងសុទ្ធតែក្បត់ជាតិសុទ្ធតែប្រមាថព្រះមហាក្សត្រដែលសុទ្ធតែគេថាបត់ចោតដែលមានស្ថានតម្ងន់ទោះបាទតើចោតក្នុងគោលបំណងអីដែរឬមួយក៏ចោតចង់កំទេចចោតចង់បំបត្តិពូជខ្មែរដែលហ៊ានដែលស្នេហាជាតិដែលហ៊ានចេញមកការពារពូបាទសូមគោរពទៅពូបាទពាក្យចោតក្បត់ជាតិពាក្យចោតរំលោភឬមួយមហាក្សត្រព្រះមហាក្សត្រ
ជាតកតិចោតគឺជាពាក្យធ្ងន់ធ្ងរយ៉ាងមែនតើបាទបើយើងមើលទៅថាពាក្យរហូតដល់ក្បត់ជាតិហ្នឹងតើយុវជនទាំងនោះដែលក្បត់ជាតិពីកាពាក្យក្បត់ជាតិបានន័យថាមិនបិចក្បត់ជាតិព្រោះតើយើងលុបដីឬមួយយើងយកកាត់ដីឬមួយយើងធ្វើរលាយឲ្យប្រទេសកម្ពុជារលាយហិនហោទាំងស្រុងអាហ្នឹងបានហៅថាក្បត់ជាតិបាទក្បត់ជាតិហើយហើយចង់ពាក្យថាចង់មិនថាមិនអីមហាសាស្ត្ររំលោភនិយាយថាមិនសំទោសបាទប្រមាទបាទប្រមាទរពាកប្រមាទសំទោសបាទចាស់ហើយព្រិចពាកប្រមាទបាទពាកប្រមាទមហាខ្សត្រគេថាយកពាកនេះគេថាដើម្បីយកមកសង្កត់ទោសឲ្យគាត់ធ្ងន់ឲ្យគាត់ធ្ងន់ធ្ងន់ព្រោះឲ្យក្នុងរដ្ឋធម្មនុញ្ញកម្ពុជាបើអ្នកណាប្រមាទមហាខ្សត្រគេថាមានទោសធ្ងន់ហើយពាកក្បត់ជាតិនឹងដូចគ្នាដាក់ទោសក្បត់ជាតិតែអ្នកណាក្បត់ជាតិនិយាយមែនតើអ្នកណាក្បត់ជាតិអ្នកណាដែលអ្នកកាត់ដីឲ្យទៅបរទេសណាកាត់ដីបរទេសឲ្យទោះជាពីមុនមកគាត់កាត់ដីបើទៅយួនឲ្យក្រោយមកគាត់ដីសម្បត្តិទៅឲ្យចឹងតាមរយៈដីសម្បត្តិសេដ្ឋកិច្ចរបស់គាត់ហ្នឹងតើមានអ្នកណាក្រៅពីហ៊ុនសែនដែលគាត់ជាតិនិយាយការពិតទៅគឺថាមានតែគាត់ហើយមានតែកូនគាត់ហើយមានតែពួកគាត់ហ្នឹងឯងដីសម្បត្តិបងប្អូនជាង2លានហិកតាអាហ្នឹងរាប់តែហ៊ុនសែនផងមកហើយយើងឃើញថាមានតែហ៊ុនសែនទេតែគាត់ជាតិហើយយកដីសម្បត្តិពាក្យដីសម្បត្តិហ្នឹងសេដ្ឋកិច្ចហ្នឹងធ្ងន់ណាស់បងប្អូនយកដីរដ្ឋហើយដីរដ្ឋហ្នឹងពលរដ្ឋរស់នៅជាយូរណាស់បើហើយខ្លះរស់នៅតាំងពីឆ្នាំ1990ជាងហ្នឹងគាត់រស់នៅយូរយឿនហើយយកដីហ្នឹងប្រគល់ទៅឲ្យជនបរទេសឬមួយជនបរទេសឬមួយទៅឲ្យអ្នកវិនិយោគក្រុមគ្រួសារគាត់ទោះជាឲ្យរហូតដល់កូនគាត់ទៀតមិនដំបូកអីទៅឲ្យព្រៀបសម្បត្តិទៅឲ្យកូនហ៊ុនគាត់ហ៊ុនណាអាហ្នឹងហើយបើហើយក្បត់ជាតិមិនត្រឹមតែក្បត់ជាតិរឿងលក់ទឹកដីទេគេថាប្រគល់ដីស្រែចម្ការពលរដ្ឋដែលរស់នៅរាល់ថ្ងៃទៅឲ្យអ្នកវិនិយោគទៅឲ្យគ្នាគាត់ទៅឲ្យក្រុមហ៊ុនចិនដើម្បីបានលុយហើយលុយតែសំភារនឹងដែលបានចូលរដ្ឋបាលដែលបានចូលរដ្ឋជាថវិការដ្ឋមិនដែលបានចូលបានដែលបានចូលពីរឿងការរៀបចំរបស់តកូលហ៊ុនដែលខ្ញុំចាប់បន្ថែមបន្តិចពីរឿងអ្នកស្រីហុងអាននិយាយថាគេថាគ្រួសារតកូលហ៊ុននេះថាធ្វើគ្រប់សពម៉ែតយ៉ាងធ្វើយ៉ាងណាឲ្យប្រទេសកម្ពុជារលាយធ្វើខ្វិចគាត់ថារបៀបគាត់នឹងក្រាំមានច្រើនបងប្អូនយើងដឹងហើយថាពីមុនមកគាត់មានរបៀបគាត់ផ្សេងគេថាកាត់ដីទៅឲ្យយួនចូលមកប្រទេសខ្មែរយ៉ាងច្រើនអត់មានកដាសស្នាមឲ្យពួកយួននឹងគេរស់នៅបានតាមស្របច្បាប់ហើយបង្កើតព្រឹត្តិការណ៍ក5សម្រាប់ពលរដ្ឋខ្លួនឯងហើយក្រោយមកគេថារបៀបកំចាត់ជនជាតិខ្លួនឯងរបៀបផ្សេងដោយប្រើយកសម្បទានសេដ្ឋកិច្ចធំធေါ်បងប្អូននិយាយទៅថានៅប្រទេសកម្ពុជាទាំងមូលគេថាទោះជានៅលើដីនៅក្រោមដីនៅលើភ្នំគេថារលាយទាំងអស់ដោយសារអ្វីដោយសារតែប្រកោហ៊ុនសួរថាតើប្រកោហ៊ុននឹងចង់បានអ្វីទៀតតែគាត់ត្រូវការលុយនឹងដើម្បីធ្វើអ្វីខ្ញុំមិនយល់មិនដឹងលោកបន្លាយឬមួយលោកអំប៉ុណ្ណាវរុយអ្នកស្រីហុងអានអីដឹងពីរឿងថាគាត់ចង់បានលុយយកមកធ្វើអ្វីទៀតកន្លែងហ្នឹងនៅពេលដែលគាត់នៅពេលដែលប្រពន្ធគាត់ធ្វើចែកដីឲ្យគាត់មិនហ៊ានថាគាត់ស្លាប់ទៅគាត់មិនហ៊ានទៅចូលនៅកែកដីនឹងផងគាត់ខ្លាចអាបងធំបងតូចធ្វើបាបគាត់គាត់ដឹងខ្លួនថាមនុស្សគាត់មនុស្សអាក្រក់យ៉ាងម៉េចមនុស្សគាត់មនុស្សសាហាវយ៉ាងម៉េចមនុស្សគាត់នឹងធ្វើបាបគេគ្រប់គ្នាយ៉ាងម៉េចគឺថាធ្វើឲ្យម៉េចឲ្យតែពលរដ្ឋខ្មែរខ្លួនឯងរលាយថ្មីថ្មីនឹងបងប្អូនមកស្ដាប់ព័ត៌មានអាស៊ីសេរីនិយាយអំពីរឿងការលាងលុយកខ្វក់នៅប្រទេសកម្ពុជាដែលមានតាក់ទងទៅនឹងប្រកោហ៊ុនគឺថារឿងធំធងនោះបងប្អូនគឺសារព័ត៌មានប្រទេសអង់គ្លេសឈ្មោះ Elliptic ចឹងណាបាទខ្ញុំស្ដាប់មើល
ឈ្មោះ elliptic ហ្នឹងអាខាងសារព័ត៌មានខាងបច្ចេកវិទ្យា elliptic បានរកឃើញថាគ្រូសាស្ត្រកោហ៊ុនតាក់ទងទៅនឹងការលៀងគាត់ខ្វក់លៀងលុយកខ្វក់នៅប្រទេសកម្ពុជាយ៉ាងគុណធ្ងរមានចេតមានចិត្តថាលោកហ៊ុនតូដែលជាក្មួយលោកហ៊ុនសែនតនឹងជានាយកនៃក្រុមហ៊ុនក្រុមហ៊ុនហយវ៉ាន់ក្រុមហយវ៉ាន់ក្រុមក្រារ៉ុកស៊ីបោកប្រាស់តាមអនឡាញគេរងតាមរកឃើញគេដឹងថាពិភពក្រុមហ៊ុននឹងជាអ្នកណាជានាយកអ្នកណាស្អីហើយលុយនឹងបានប្រមូលការបោកប្រាស់តាមអនឡាញនេះគេថាធ្វើយូរណាស់ហើយហ៊ុនម៉ាណែតចេះនិយាយថាចង់កំចាត់ចេញចង់បិទកន្លែងដែលបោកអនឡាញទោះជាក្រសួងការបរទេសប្រទេសឥណ្ឌាហ្នឹងក៏សុំឲ្យប្រទេសកម្ពុជាសុំឲ្យរដ្ឋាភិបាលប្រទេសកម្ពុជាគិតគូរដល់ពួកជនជាតិឥណ្ឌាដែលគេនាំយកមកតាមរកស៊ីបោកប្រាស់តាមអនឡាញនេះរឿងធំធំមែនទេហើយគេរកឃើញរហូតដល់លុយរហូតដល់11,000លានដុល្លារដែលក្រុមហ៊ុនហយវ៉ាន់ក្រុមនេះរកស៊ីនឹងគេថាការបោកប្រាស់ហ្នឹងហើយធនធានរបស់បងប្អូនហើយការបោកប្រាស់អនឡាញនេះគេថាតាក់ទងទៅនឹងប្រទេសជាច្រើនរហូត11,000លានដុល្លារច្រើនណាស់បងប្អូនស្មើនឹង1/3នៃផលិតផលក្នុងស្រុកប្រទេសកម្ពុជាប្រទេសផលិតផលស្រុកប្រទេសកម្ពុជាមានត្រឹមតែ30,000លានប៉ុណ្ណោះម្ល៉េះហើយ11,000លានគេថាលើសពី1/3នៃផលិតផលក្នុងស្រុកម្ល៉េះហើយលុយហ្នឹងបានគេថាហ៊ុនសែនត្រូវការលុយប៉ុន្មានទៀតព្រៃអស់រ៉ែអស់ភ្នំអស់ខ្សាច់ថាស្អីតែយើងឃើញហើយរូបភាពដែលកាត់ថ្មមកទាំងដុំមកដុំឡើងរាប់10 20តោនដឹកយកទៅប្រទេសចិនហើយប្រទេសចិនបើសិនណាបំផ្លាញធនធានធម្មជាតិបង្កើតការងារនៅក្នុងប្រទេសកម្ពុជាណាធ្វើឲ្យលុយចូលរដ្ឋាភិបាលប្រទេសកម្ពុជាខ្ញុំមិនសូវជាប្រមាណទេគឺថាបំផ្លាញធនធានធម្មជាតិទាំងអស់តាមរយៈសម្បត្តិដីសេដ្ឋកិច្ចរបស់ហ៊ុនសែនហ្នឹងលុយចូលទៅប្រកោលហ៊ុនខ្លះតែក្រៅពីហ្នឹងថាសិតតែចាក់ឯកជនក្រុមហ៊ុនចិនក្រុមហ៊ុនយុទ្ធទាំងអស់តើប្រទេសកម្ពុជាមិនស្អីមានការងារអត់មានការធ្វើយើងដឹងហើយថាការងារប្រទេសកម្ពុជាពលរដ្ឋប្រមាណលានអ្នកដែលគេទៅក្រៅម្ល៉េះហើយការសម្លាប់ពលរដ្ឋខ្មែរនៅលើទឹកដីឯងដោយសារតកូលហ៊ុនដោយសារអ្នកដឹកនាំតកូលហ៊ុនដោយសារតែមេបច្ចាតកូលហ៊ុននេះគេថាជារឿងមួយដែលសាហាវព្រៃផ្សៃបំផុតគឺថាពលរដ្ឋខ្មែរជាពិសេសយុវជនជំនាន់ក្រោយគួរតែតាមដានគួរតែដឹងរឿងរ៉ាវនេះរឿងរ៉ាវនេះគេថាមិនបាច់ទៅរកកន្លែងណាទេគ្រាន់តែរឿងយល់ច្បាស់អំពីដីសម្បត្តិសេដ្ឋកិច្ចដែលហ៊ុនតែកាត់ទៅឲ្យអ្នកវិនិយោគតាមរយៈកម្មវិធីសេដ្ឋកិច្ចនេះគឺថាក្រៅលានិកាណាបងប្អូនអត់ទាន់រាប់ដីរ៉ែទៀតហើយដីរ៉ែហ្នឹងតែរ៉ែទៀតដែលហ៊ុនសែនកាត់ទៅឲ្យក្រុមហ៊ុនបរទេសហើយមានក្រុមហ៊ុនកូនអុកញ៉ាព្រីភីកូនអុកញ៉ាគិតមេងកូនអុកញ៉ាបានអាយុតិចតែ17 18ឆ្នាំគេទិញងាទិញមុខងាអ្នកអុកញ៉ាគ្រប់គ្នាដើម្បីរកស៊ីក្រុមហ៊ុនរ៉ែបាក់នេះថាហ៊ុនសែនមិនដឹងជាបានលុយប៉ុន្មានភាគរយចូលក្នុងអបាយរបស់ខ្លួនទេគឺហ៊ុនសែនគេថាបង្ហិនបង្ហោចគេថាធ្វើដូចម្ដេចឲ្យទៅពលរដ្ឋខ្លួនឯងវេទនារឿងសម្បត្តិសេដ្ឋកិច្ចបងប្អូននិយាយទៅនិយាយទៀតរឿងនោះធូរធមមែនតើខ្ញុំប្រកាសកន្លែងថាឥឡូវដីសម្បត្តិសេដ្ឋកិច្ចនេះបើសិនណាមិនសម្បត្តិទៅឲ្យអ្នកគិតវែងមិនសម្បត្តិទៅឲ្យអង្គការភាពឬមិនសម្បត្តិទៅឲ្យលីកថាអីហ្នឹងដីហ្នឹងយើងយកសម្បត្តិទៅឲ្យពលរដ្ឋខ្មែរយើងជួលដីឲ្យអង្គការថា100ដុល្លារយើងជួលថា500ដុល្លារក៏ពលរដ្ឋយកដីស្រែចម្ការដែលគាត់ធ្វើនឹងបាទទូជាអង្គការមួយឆ្នាំតែ100ដុល្លារក៏គាត់ធ្វើដែរនេះអត់ទេគេថាយកទៅឲ្យពួកគ្នាគាត់ដើម្បីលុយនឹងស្រួលពុករួលប្រព្រឹត្តបើយកមកឲ្យតកូលហ៊ុនវិញហើយយើងសួរបន្ថែមទៀតថាតកូលហ៊ុនយកលុយនឹងដើម្បីអ្វីយន្តហោះឯកជនសំបីតែចៃហ៊ុនសែនចង់ទៅលេងសង្សារនៅប្រទេសអូស្ត្រាលីជិះសិតតែយន្តហោះឯកជនគេហៅ private jet
private jet នេះបងប្អូនបើសិនណាជួលក្នុងរយៈពេលធ្វើដំណើរពីភ្នំពេញទៅអូស្ត្រាលីនឹងក៏តម្លៃរាប់ម៉ឺនរាប់សែនដុល្លារដែរតើជួលនឹងចាប់បានលុយដល់ណាទៀតចាប់បានលុយដល់ណាខ្ញុំមិនដឹងខ្លៅនេះខ្ញុំមិនដឹងថាអាចឆ្លើយបានយកលុយនឹងទៅកប់ទៅណាហើយហើយរឿងនេះជារឿងមួយសោកនាដកម្មមួយដែលបងប្អូនជួយខ្វែគួរណាស់ទៅតាមបានហើយហើយយើងតាមបានហើយយើងប្រតិកម្មបន្តិចម្ដងបន្តិចម្ដងមានមតិយើងអាចបន្តិចមតិរឿងខ្លះខ្លះបានក៏យើងដើម្បីជៀសវាងការចាប់ចងចេញមួយបាយមួយចេញទីបាយទីបាទសូមប៉ុណ្្នឹងសិនដល់បាទក៏មួយសូមអរគុណលោកពូបាទសំណួរលោកពូសួរថាឆ្ងល់ថាតើមិនដឹងថាតកូលហ៊ុននឹងក៏ចង់បានលុយទៅយកទៅណាទៀតយកទៅធ្វើអីទៀតអត់ទៅនោះខ្ញុំដូចក៏អត់មានចម្លើយដែរបងប្អូនលុយដូចច្រើនពេកហើយហើយដូចលោកពូថាចឹងសម្បីតែចៅចង់ទៅជួបសង្សារសោះជីកប៉ាល់ហោះមួយទៅតែឯងចំណាយលុយរាប់សែនដុល្លាររាប់ម៉ឺនដុល្លារលុយនោះមិនដឹងយកទៅណាអស់ទេបាទហើយមិនដឹងថាគាត់ត្រូវការលុយយកទៅធ្វើអីទៀតលោកលោកហ៊ុនសែនកាលដែលមកណាត់លោកបារ៉ាក់អូបាម៉ាបាទគាត់ចង់បញ្ចេញសារឲ្យរៀនសូត្រតាមគាត់របៀបក្រាញអំណាចដែលមិនព្រមចោះណាណាបាទតែកាលនោះដាក់កាលថារាជរាជទូតរបស់មិនមែនទេឯកអគ្គរដ្ឋទូតរបស់អាមេរិកបាននិយាយទៅប្រាប់លោកអូបាម៉ាលោកអូបាម៉ាក៏បានប្រតិកម្មមកវិញថាបើសិនជាគាត់មានលុយប៉ុណ្ណឹងគាត់មិនស្រឡាញ់អំណាចទេតែទោះបីជាគាត់ណាក្នុងអាណត្តិគាត់ដែលកំពុងតែគ្រប់គ្រងសហរដ្ឋអាមេរិកទាំងមូលដែលជាប្រធានាធិបតីសហរដ្ឋអាមេរិកបើសិនជាគាត់រ៉ាន់មានអាណត្តិមួយអាណត្តិទៀតក៏រ៉ាន់គាត់អាចជាប់ទៀតតែដោយសារតែច្បាប់គាត់មិនអាចអង្គុយលើច្បាប់បានទេតែលោកហ៊ុនសែនចង់បង្រៀនបារ៉ាក់អូបាម៉ាឲ្យរៀនតាមគាត់គាត់ចង់បង្រៀនឲ្យលោកអូបាម៉ានឹងបំពេញច្បាប់បាទធ្វើតាមគាត់ដើម្បីក្រាញអំណាចនៅនឹងអញ្ចឹងអ្វីក៏ដោយដែលលោកហ៊ុនសែនចង់បង្រៀនគេណាមើលខ្លួនឯងផងតើប្រទេសគេអនុវត្តច្បាប់យ៉ាងម៉េចគេគោរពច្បាប់យ៉ាងម៉េចគេមិនអាចធ្វើទៅតាមលោកហ៊ុនសែនទេហើយទោះជាយ៉ាងណាលោកបារ៉ាក់អូបាម៉ាបានមានប្រសាសន៍ហើយថាមានតែប៉ុណ្្នឹងហើយចង់បានប៉ុណ្ណាទៀតណាចង់បានប៉ុណ្ណាទៀតគួរតែកែលម្អស្រុកខ្មែរឲ្យមានប្រជាធិបតេយ្យពិតប្រាកដទៅបាទកុំឲ្យខ្លាញ់ខ្លាយពេលណាខ្លាញ់ខ្លាយយើងឃើញថាធម្មតាទេបងប្អូនរបស់คล้ายคล้ายវាមិនដែលល្អដូចរបស់ពិតទេបងប្អូនទៅទិញរបស់คล้ายคล้ายវាអោនឈ្មោះផងវាអាប់ឈ្មោះផងដែលយើងជាអ្នកទិញទៀតហ៎បាទអញ្ចឹងកុំចង់បានរបស់คล้ายคล้ายយករបស់ពិតលោកហ៊ុនសែនក៏ដោយលោកហ៊ុនម៉ាណែតក៏ដោយដែលតកូលហ៊ុនកាន់អំណាចគាត់បីតែទទួលយកការពិតបាទពេលណាคล้ายคล้ายគឺវាមិនបានល្អទេហើយខ្ញុំសូមចូលរួមក្នុងការដែលលើកឡើងថាក្បត់ជាតិក្បត់អីបងប្អូនខ្មែរបាទបងប្អូនខ្មែរបើពាក្យថាក្បត់ជាតិនោះណាតែអ្នកនោះធ្វើឲ្យបាត់បង់បូរណភាពទឹកដីខ្មែរចំពោះបងប្អូនកូនក្មួយការពារបរិស្ថានអត់ទាន់បានធ្វើទេហើយចោទគាត់ជាអ្នកក្បត់ជាតិក្បត់ជាតិនេះណាបើសិនជាយកមកវិភាគមើលណាអ្នកណាដែលធ្វើឲ្យបាត់កោះត្រល់អ្នកណាធ្វើឲ្យព្រំដែនខ្មែរចេះរំកិលចូលមកក្នុងដីខ្មែរអ្នកណាដែលសម្បទានសេដ្ឋកិច្ចអត់ខាត់បងផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរអានោះឯងជាអ្នកក្បត់ជាតិអញ្ចឹងចំណុចទាំង3ដែលខ្ញុំលើកមកនេះកោះត្រល់បាត់ផែនទីព្រំដែនផែនទីរំកិលដីសម្បត្តិឲ្យបាត់បងផលប្រយោជន៍ប្រជាជនអ្នកនោះឯងក្បត់ជាតិ
អ្នកណាដែលក្បត់ជាតិពិតប្រកបគឺប្រកលហ៊ុនមិនមែនអ្នកការពារបរិស្ថានទេក៏បីតែដោះលែងគ្នាភ្លាមហើយលោកហ៊ុនសែនលោកហ៊ុនម៉ាណែតទាំងស្ដាច់ចិត្តចុះមកក្រាបថ្វាយបង្គំក្មេងតែ5នាក់គោរពគេឲ្យដូចអតីតទេអានេះទៅផ្សំមុខហើយលើកកិត្តិយសខ្មែរលើលើឆាកអន្តរជាតិដែលយើងចង់និយាយកន្លែងនេះឲ្យបានច្បាស់កុំឲ្យយកពាក្យថាព្រះមហាក្សត្រលើអ្វីទាំងអស់ព្រះមហាក្សត្រទ្រង់សោយទ្រង់ស៊ីទ្រង់ផឹកទេបាទទ្រង់ស៊ីទ្រង់ផឹកទ្រង់ជុះជាមនុស្សមិនមែនជាអតិទេពទេបើសិនជាទីអតិទេពចេះបំបាំងកាយទេបើអស់លោកចេះបំបាំងកាយនៅនឹងមុខប្រជាពលរដ្ឋខ្មែរខ្ញុំគោរពលោកជាអតិទេពបាទបើអត់ចេះបំបាំងខ្លួនទេចេះស៊ីចេះផឹកចេះជុះទៀតអានឹងមិនមែនជាអតិទេពទេកុំឲ្យចែកបែងចែកឋានៈមនុស្សធ្វើឲ្យសង្គមវឹកវរអ្នកដែលធ្វើឲ្យសង្គមវឹកវរគឺរបបលោកហ៊ុនសែននេះទាំងមូលបាទចែកវណ្ណៈគ្នាធ្វើឲ្យគេរົບគេមួយជាអតិទេពมันអាចនិយាយប៉ះពាល់បានមិនមែនទេដកពាក្យនឹងចេញទៅបាទដកពាក្យអតិទេពនឹងចេញទៅដកពាក្យព្រះមហាក្សត្រចេញទៅដើម្បីឲ្យស្មារភាពគ្នាលោកហ៊ុនសែនដែលធ្លាប់ជាគណៈកម្មាធិការខ្មែរគណៈកម្មាភិបាលខ្មែរក្រហមចេះទៀមទាកាលនោះកាលនោះទៀមទាអីចង់បានសេរីភាពស្មារភាពគ្នាបាទក្នុងរបបខ្មែរក្រហមគេចង់បានរបៀបថាស្មារភាពគ្នាគ្មានវណ្ណៈតែឥឡូវនេះអ្នកណាអ្នកចែកវណ្ណៈលោកហ៊ុនសែនបាក់ពួកប្រកោលោកហ៊ុនសែនបាទកាលពីមុនខំតតាំងប្រឆាំងជាមួយនឹងរបបស្ដេចរបបលោកលន់ណុលបាទជារបបមូលធិនិយមជារបបភិជានិយមសក្តិភូមិនិយមក៏ប៉ុន្តែឥឡូវនេះខ្លួនឯងវាយប្រហារគេទាំងអស់រៀបអស់ហើយបែរជាតែងតាំងខ្លួនឯងជាអតិទេពអញ្ចឹងបងប្អូនស្ដាប់សម្ដីខ្ញុំមិនមែនជាអតិទេពទេបើសិនជាអ្នកទាំងនោះមិនចេះញ៉ាំមិនចេះផឹកហើយមិនជុះមួយទៀតចេះបាំងកាយគោរពអតិទេពចាស់ខ្ញុំសូមគោរពជាអតិទេពតែបើសិនជាអត់ទេមនុស្សធម្មតាកុំបែងចែកវណ្ណៈដើម្បីដាក់បន្ទុកលើប្រជាពលរដ្ឋខ្មែរស្លូតប្រោះបាទអត់សមរម្យទេនេះជាអ្វីដែលខ្ញុំបានឃើញហើយខ្ញុំចូលរួមប៉ុណ្ណឹងទៀតបាទអរគុណបាទលោកពូសូមជូនពូមួយចិត្តពូដោយសារមានសំណួរត្រូវសួរពូបាទលោកពូខ្ញុំចង់ឲ្យលោកពូជួយពន្យល់បន្តិចមើលតើការលះបង់របស់អ្នកស្រឡាញ់ជាតិអ្នកស្នាជាតិដោយលោកស្រីហុងអានលើកពីខាងដើមនោះថាដូចមានលោកថាចិថាអីហ្នឹងចឹងហើយមានលោកបណ្ឌិតកែមលីឯងរហូតមកដល់បងប្អូន4 5នាក់នេះដែលគាត់បានលះបង់ដើម្បីប្រទេសជាតិដើម្បីបរិស្ថាននេះតើវាអាចចេះអធិពលល្អបានកម្រិតណាដល់សង្គមខ្មែរដែរឬទេឬមួយក៏ការលះបង់របស់ពួកគាត់បានត្រឹមមកលះបង់ហើយពលរដ្ឋខ្មែរយើងបែរជាមើលមិនឃើញពីតម្លៃរបស់ពួកគាត់ចឹងបាទសូមគោរពចេញបាទសូមអរគុណអាពាក្យទាំងនោះមិនមែនអត់តម្លៃទេមនុស្សម្នាក់ម្នាក់បើសិនជាអត់តម្លៃគេមិនខំធ្វើទេយើងឃើញថានៅស្រុកគេនេះគេចែកបើថាបើយើងអត់យើងចង់បានញ៉ាំដើម្បីយើងឃ្លានយើងចង់ញ៉ាំពេលយើងញ៉ាំឆ្អែតហើយតើយើងចង់បានអីទៀតណាដូចគ្នានឹងអ្នកមានពេលដែលគេមានទ្រព្យសម្បត្តិស្ដុកស្ដំហើយតើគេចង់បានអីទៀតគេបង់ចង់បានមួយគឺគេឈ្មោះបាទគេឈ្មោះនេះគឺថាទោះបីជាគេស្លាប់ទៅក៏នៅគេឈ្មោះដែរបាទគេមិនចង់បានអ្វីក្រៅអំពីគេឈ្មោះនេះគេឈ្មោះដូចជាលោកកែមលីទោះបីជាលោកបានស្លាប់ហើយក៏ដោយ
យើងឃើញថាចំណោទចិត្តរបស់ប្រជាពលរដ្ឋដែលគោរពស្រឡាញ់និងសម្ដីរបស់លោកជួបលោកខ្លះហើយក៏ដោយក៏គៀននៅចូលចិត្តបាទស្អែកខាងស្អែកនេះយើងនឹងឃើញលោកជួនច័ន្ទបុត្រនឹងផ្សាយអំពីបទសម្ភាសន៍ជាមួយលោកកែមលីហើយយើងឃើញថាលោកកែមលីទោះបីស្លាប់ហើយក៏ដោយ8ឆ្នាំហើយក៏ដោយក៏នៅជាចូលចិត្តដែរយ៉ាងណាមិញបងប្អូនដែលខំបរិច្ចាគខំលះបង់ដូចលោកហច្ចិថាដូចថ្មីថ្មីហ្នឹងបងប្អូនកូនក្មួយខាងការពារបរិស្ថានបាទដូចជាលោកជាច្រើនទៀតដែលខំបូជាទាំងកម្លាំងកាយកម្លាំងចិត្តមិនមែនអត់ប្រយោជន៍ទេបងប្អូនបាទយើងឃើញថានេះជាវីរៈបរិសុទ្ធខ្មែរដែលខំតស៊ូដើម្បីសេរីភាពដើម្បីប្រជាធិបតេយ្យបាទជូនបងប្អូនកូនក្មួយទាំងអស់គ្នាឃើញថារដ្ឋអំណាចក្បាច់ការហ្នឹងគេកំពុងតែពេញអំណាចរបស់គេចង់ធ្វើអ្វីបានទាំងអស់បាទខ្ញុំនិយាយទៅមើលទៅលោកហ៊ុនសែនហាក់ដូចជាគេហៅថាស្វាប្អិនបងប្អូនដឹងរឿងស្វាប្អិនណាបាទប្អិនចូលចិត្តស្វាមួយបាទស្វាហ្នឹងនៅកន្លែងមាត់ចដើប្អិនហើយប្អិនមកហ្នឹងចូលចិត្តណាហើយក៏សួរស្វាហ្នឹងចង់បានអីចង់ដាក់ចង់បានម្រាមដៃទឹកបាទបងប្អូនស្វាប្អិនចង់បានម្រាមដៃទឹកប្អិនក៏សោតព្រមឲ្យបានមរៀនដៃទឹកមែនពេលចង្អុលទៅគឺរលាយកន្លែងហ្នឹងយ៉ាងណាមិញដូចលោកហ៊ុនសែនអញ្ចឹងលោកហ៊ុនសែននិយាយកន្លែងណារលាយកន្លែងហ្នឹងចង់សម្លាប់គេគ្រាន់តែប្រើពាក្យថាទួយបារម្ភណាឬក៏ចោទគេជាអ្នកក្បត់ជាតិបំផ្លាញសង្គមជាតិរបស់ខ្លួនដែលខ្លួនកំពុងតែកសាងសន្តិភាពនេះបាទអញ្ចឹងអ្នកទាំងនោះគឺរងគ្រោះហើយដូចជាបងប្អូនការពារបរិស្ថានអញ្ចឹងតែដល់ពេលប្អូនឃើញចោលទៅរលាយចោលទៅកន្លែងនេះរលាយចោលទៅកន្លែងនោះរលាយប្អូនព្រួយបារម្ភដែរយ៉ាងណាមិន UN ក៏ព្រួយបារម្ភដែរបើសិនជាចោលមកដល់ប្អូនមកហើយជារលាយនេះរលាយដូចគ្នាបាទអញ្ចឹងតើប្អូនត្រូវដោះស្រាយយ៉ាងម៉េចប្អូនត្រូវរកវិធីកម្ចាត់ម្រាមដៃចោលដៃទឹកនឹងចេញតើធ្វើយ៉ាងម៉េចដើម្បីចោលម្រាមដៃទឹកបើទៅក្បែរគេចោលមករលាយដូចគ្នាអានេះអាចជាវិធីសាស្ត្ររបស់គេហើយលោកហ៊ុនសែនកំពុងតែរងនៅគេហៅថាការរកវិធីកម្ចាត់លោកហ៊ុនសែនហើយចំពោះបរទេសបាទខ្ញុំចង់និយាយរឿងតិចនិចដែលប្អូនគេរំលាយស្វាប្អូនហ្នឹងទេខ្ញុំចង់និយាយថាលោកហ៊ុនសែនត្រូវដឹងខ្លួនថាខ្លួនកំពុងតែធ្វើអាក្រក់នៅទៅលើប្រជាពលរដ្ឋខ្មែរខ្លួនឯងហើយទង្វើអាក្រក់នេះកំពុងតែជះឥទ្ធិពលខ្លាំងទៅលើបរទេសជាពិសេសនឹងមហាអំណាចទាំងអស់currency គេថាចរន្តលុយបរទេសដែលល្អល្អលោកហ៊ុនសែនតកោលោកកំពុងតែពាក់ព័ន្ធនឹងរឿងឧក្រិដ្ឋកម្មអន្តរជាតិហើយឧក្រិដ្ឋកម្មអន្តរជាតិនេះខ្ញុំសូមលើកឲ្យលោកហ៊ុនសែនដឹងថាគេកំពុងតែចាប់អារម្មណ៍ហើយគេកំពុងតែធ្វើការរកវិធីការដោះស្រាយពីព្រោះអីទង្វើឧក្រិដ្ឋកម្មអនឡាញអន្តរជាតិដែលធ្វើឲ្យបាត់បង់ថវិកាគេនឹងរហូតដល់11,000 billion ហ្នឹងជាងហ្នឹងបាទគេមិនសុខចិត្តទេហើយកុំសบายចិត្តពេកលោកហ៊ុនសែនបើសិនជាអាចកែបានអានេះគ្រាន់តែអំពើល្អរបស់ខ្ញុំទេកែទៅស្ដារលទ្ធិប្រជាធិបតេយ្យឡើងមកវិញបាទបង្កើតគណៈបកប្រឆាំងដឹកនាំប្រទេសឲ្យបោះឆ្នោតរៀបចំការបោះឆ្នោតត្រឹមត្រូវមួយដែលឲ្យប្រជាជនចុះចិត្តអានោះគេចង់មើលចំហរបស់លោកហ៊ុនសែនបាទมันយូរទេប្រហែលជាមួយឆ្នាំពីរឆ្នាំទៀតគេនឹងរៀបចំការបោះឆ្នោតឲ្យបើសិនជាលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនៅតែប្រហើននៅតែបំពេញទៅលើការស្មើសមរបស់គេបាទចេះតែបង្កើតអនឡាញបាទអង្គកម្មអនឡាញនៅក្នុងប្រទេស
ឲ្យច្រើនទៀតបាទឥឡូវគេចាប់ដើមហើយគេចាប់ដើមគាត់តែផ្សាយដំណឹងទេនេះជាដំណឹងអាក្រក់សម្រាប់ត្រកូលហ៊ុនមិនមែនសម្រាប់ប្រជាពលរដ្ឋខ្មែរទេអញ្ចឹងត្រកូលហ៊ុននិងបកពួកគណៈបក CPP គាត់បីដឹងខ្លួនឡើងកុំផ្កើនបាទកុំផ្កើនកុំចេះតែអាងខ្លួនឯងធ្វើឲ្យបានដូចស្វាប្អិនហើយមិនអាចធ្វើបានគេក៏មានវិធីកំចាត់លោកដែរបាទអញ្ចឹងគាត់បីតែអាវ៉ាតរបស់ខ្ញុំសូមឲ្យលោកហ៊ុនម៉ាណែតលោកហ៊ុនសែនកែខ្លួនមកវិញស្ដារនៅលទ្ធិប្រជាធិបតេយ្យរកវិធីសាស្ត្រដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋខ្មែរដោយសន្តិវិធីហើយដោះលែងសកម្មជនទាំងអស់ចេញពីពន្ធនាគារឲ្យគេឃើញថាខ្លួនឯងប្រកាន់សច្ចៈយុត្តិធម៌មែនបាទអានេះគេនឹងជួយគេនឹងស្ដារសេដ្ឋកិច្ចខ្មែរមកវិញជាពិសេសនឹងវិស័យទេសចរខ្មែរបាទវិស័យទេសចរគឺអន់មែនទែនដែលធ្វើឲ្យសប្ដាហ៍នេះវាផ្អើលអន្តរជាតិបាទហើយវិស័យមួយទៀតខាងអគិសនីក៏ពុំតែច្បាច់កឲ្យចង់លក់អគិសនីទៅឲ្យបរទេសហាក់ដូចជាគិញគក់លក់ស្នាមស្រែងខ្លួនឯងរកអគិសនីប្រើមិនបានចង់តែលក់ឲ្យគេដូចអាម៉ាស់បើសិនជាពេលរាត្រីយើងមើលពីសត្វឡាយទៅប្រទេសខ្មែរប្រទេសឡាវនិងប្រទេសភូមាហាក់ដូចជាគ្មានអគិសនីភ្លឺនៅក្នុងផែនដីផងបាទអាហ្នឹងវាអាម៉ាស់មុខបាទអញ្ចឹងខ្ញុំសូមចូលរួមប៉ុណ្ណេះចាស់បាទអរគុណបាទខ្ញុំសូមអរគុណលោកពូបាទជាបន្តសូមអញ្ជើញលោកស្រីហុងអានលោកស្រីហុងអានដែលសារដល់ពេលវេលាហើយយើងលោកស្រីហុងអានមានអីជាចុងក្រោយបាទសូមគោរពចេញចាជាចុងក្រោយនេះខ្ញុំអត់មានអីទេគ្រាន់តែខ្ញុំចាប់ចំណុចត្រង់លោកឃ្លាំងបន្លាយសុខថាតើការលះបង់របស់លោកបណ្ឌិតកែមលីហើយការលះបង់របស់បងប្អូនដែលហ៊ានស្លាប់ហ៊ានចូលក្នុងពន្ធនាគារកន្លងមកនោះតើមានប្រយោជន៍អីខ្លះចំពោះជាតិរដ្ឋតើគេផ្ដល់តម្លៃអីខ្លះចំពោះគាត់ចាតាមតការមើលឃើញរបស់ខ្ញុំដែលខ្ញុំមានបទពិសោធន៍ដល់ខ្លួនឯងផងឬមួយក៏បងប្អូននៃការលះបង់កន្លងមកស្័យស្បတ်តែមនោគមគណៈបកប្រជាជនដែលប្រជុំគ្រប់មនោគមសពបែបយ៉ាងដើម្បីបំបាយប្រវត្តិសាស្ត្រឲ្យអ្នកស្នេហាជាតិទាំងអស់คล้ายទៅជាអ្នកក្បត់ជាតិប៉ុន្តែការមើលឃើញរបស់យុវជនទូទាំងពិភពលោកនិងអង្គការសហវិជ្ជាជីវៈនិងអង្គការពិភពលោកទាំងអស់គេផ្ដល់តម្លៃចាគ្រប់អ្នកស្នេហាជាតិគ្រាន់តែក្នុងគាត់ថាបច្ចុប្បន្នឥឡូវនេះក្នុងប្រទេសកម្ពុជាគ្រប់គ្រងតដោយរបបផ្ដាច់ការគឺគេតាំងរូបគាត់គេនិយាយពិភពសាសមិនបាននៅក្នុងប្រទេសតែប៉ុណ្្នឹងឯងអ្វីដែលគួរឲ្យសោកស្ដាយបំផុតដូចជាលោកមណ្ឌិតកែមលីដែលការលះបង់របស់គាត់ដែលមិនផ្ដល់តម្លៃឲ្យតែខំប្រឹងបំផ្លិចបំផ្លាញនៅកិត្តិយសតម្លៃរបស់គាត់ហើយនឹងក្របរស់ក្រមស្លាកដែលការស្លាប់របស់គាត់សម្បីថខនតបាយ3ពេលគឺការបំផ្លាញរបស់គាត់គឺប្អូនប្រុសរបស់គាត់និងក្មួយរបស់គាត់ចា៎ដែលខំប្រឹងបំផ្លាញនៅកិត្តិយសរបស់គាត់ហើយខំប្រឹងស៊ីគេការស្លាប់របស់គាត់ចា៎នេះជាមួយដែលខ្ញុំដែលគួរឲ្យសោកស្ដាយបំផុតដែលមានប្អូនប្រុសចេញមកថ្លែងការដែលមានក្មួយប្រុសចេញមកថ្លែងការយកថវិកាឃាតករយកទៅធ្វើបុណ្យឲ្យពូយកថវិការបស់ឃាតករយកទៅបង្ហើយនៅចែកដីហើយមានមោទនភាពដឹងគុណចំពោះឃាតករទៀតដែលមានសួរថាដែលមានប្រជាពលរដ្ឋទូទាំងពិភពលោកអង្គការទូទាំងពិភពលោកអង្គការសហជីវជាតិទូទាំងពិភពលោកគេស្គាល់ទៅបែរទៅជាគ្មានសាច់ញាតិខ្លួនឯងបង្កើតបែរទៅជាដើម្បីខន់តែរស់ខន់តែដែលចង់មានចង់បានសុខចិត្តជន់ឈ្លីនៅកិត្តិយសលោកពូបងឯងអញ្ចឹងខ្ញុំសូមឲ្យបងប្អូនទាំងអស់ចា៎មើលថាសាច់ឈាមរបស់រំលឹកកម្មនេះគួរយកជាគ្នាកើតអត់ហើយយើងគួរតែបញ្ចេញនៅប្រតិកម្មចា៎ប្រតិកម្មថាគេខំប្រឹងលើកដំកើងបែរជាក្មួយបែរជាប្អូនខំប្រឹងជន់ឈ្លីខំប្រឹងបំបាយប្រវត្តិសាស្ត្រការឆ្លាប់របស់បងប្រុស
បែរទៅជាដឹងគុណតឃាតករវិញចាប់ប្រកាន់មកលើអ្នកវិជ្ជាធិបតីដែលខំប្រឹងលើកស្ទួយរបស់លោកពូរបស់បងប្រុសរបស់ខ្លួនឯងទៅវិញចា៎ហើយជាទីបញ្ចប់នេះខ្ញុំសូមចា៎ប្តឹងទៅដល់អង្គការជាតិនិងអន្តរជាតិពិភពលោកទាំងមូលចា៎នឹងដាក់ទណ្ឌកម្មមកលើរបបភ្នំពេញចាឲ្យដោះលែងអ្នកទស្សនយោបាយទាំងអស់នៅប្រទេសកម្ពុជាកុំថាឡើយមិនមែនតែសកម្មជនបតិឋានក្មេងៗគឺរាល់សកម្មជននយោបាយទាំងអស់ដែលសូមឲ្យដោះលែងជាបន្ទាន់ហើយជាពិសេសសូមឲ្យរបបភ្នំពេញចាដាក់ទណ្ឌកម្មឲ្យប្រឈប់ចាឲ្យប្រឈប់នឹងការបំផ្លិចបំផ្លាញជាតិនិងការកាត់សម្លាប់ចាប់ដាក់គុកអ្នកនទស្សនយោបាយឬមួយក៏អ្នកនយោបាយអ្នកជាធិបតីទាំងអស់ហើយឈប់ឲ្យនិយាយរួមទៅ